ជុំរៀបសួរអំពូមីងទាំងអស់គ្នាថ្ងៃនេះទៅវត្តតាសុតនៅចិត្តកំពង់ឆ្នាំងហើយនេះកូនខ្ញុំបាននំកំពង់និយាយពីនំដើរទៅហើយនេះខ្ញុំទៅដល់ដែរវាខ្ទង់ខែជាម៉ោង3ជាងអីខ្ញុំទៅដល់3:9នេះចឹងមនុស្សអត់សូវច្រើនទេនេះម៉ែខ្ញុំកាន់ផ្កាខ្ញុំឃើញខ្ញុំមកយងយោងពេកដឹកដៃអូនផងកាន់កត្រកទឹកដកគោផងអីផងក៏ជួយកាន់ផ្កាខ្ញុំហើយមានអ្នករំលបាំនៅនឹងទៀតរំលបាំបុរាណអញ្ចឹងអំពូមីងហើយមានអំពូមីងណាដែលបានមកសាកមកលេងម្ដងសប្បាយណាស់នៅវត្តនឹងខ្ញុំមកបាន4ដងហើយទៅបាន4ដងនៅចិត្តផ្ទះដែររៀងចិត្តផ្ទះដែរបើជិះម៉ូតូរត់តែលឿនមកផ្លែតដល់ហើយនេះដែលពូសន្តិសុខមកប្រាប់ថាឲ្យឈរនៅញ៉ៃពេញផ្លូវអញ្ចឹងឯងពូថាបងច័ន្ទមនីចិត្តមកដល់ហើយអញ្ចឹងឯងពេលឡើងទៅម៉ែខ្ញុំក៏ឈរសួរពូសន្តិសុខនឹងឲ្យបងប្អូនថតរូបនៅមុខនោះនេះមនុស្សមកហើយហូរឲ្យអំពូមីងកាន់ច្រើនទៅហើយនេះម៉ែក៏ឲ្យប្អូនខ្ញុំនឹងទៅទិញទឹកឲ្យព្រះអង្គបកអើយអញ្ចឹងនេះប្អូនខ្ញុំដើរទៅអីព្រោះថានៅលើកោះហ្នឹងអត់មានគេលក់ទេយើងតន់តែចុះពីលើកោះហ្នឹងទៅនោះវិញមិនមានហើយនេះប្អូនខ្ញុំយកកូនខ្ញុំទៅថតអើយថតដល់ស្ទាយអីខ្លះទេខ្ញុំមើលនៅអត់ស្ងៀមទេមើលក្បាច់ក្បូរណាហើយនេះបានតុកបានអីដាក់ទឹកហើយនឹងផ្កាយនៅលើនឹងអញ្ចឹងនៅចាំនៅកន្លែងនោះឲ្យតបតែងបានស្អាតមែនតើធ្វើយកកម្មាខ្មែរមកបាំងធ្វើអញ្ចឹងស្អាតមែនតើហ្មងហើយនេះមនុស្សហែហូរចេញចូលទៅមកអញ្ចឹងអំពូមីងមកចាំនៅច្រកផ្លូវស្ពានបេតុងនេះហើយនេះអមខ្ញុំថាខ្ញុំនឹងយកបាយយកត្រីយកទៅដាក់លើតុនឹងដែរជាមួយទឹកអីដែរខ្ញុំកាន់ទៅវាស្ពឹកដៃពេកទៅក៏ខ្ញុំដាក់លើតុនឹងទាំងអស់ហ្មងទៅហើយនេះអមខ្ញុំក៏ដាក់មកក្រោមវិញអស់ហើយដាក់តែទឹកប្រេងកាឡាប្រេងខ្យល់អីអញ្ចឹងហើយនេះលោកមិនមកហីនេះព្រៀបព្រឹកចឹងថាអូនមីងម៉ោងនេះតែខ្ទង់ម៉ោង10អីហើយបេកញើសស្រោកមកម៉ោងអត់មានដែរថ្ងៃទេប៉ុន្តែវាហប់អត់ខ្យល់ចឹងអូនមីងបានជួបលោកម្ដងខ្ញុំទៅ4ដងហ្នឹងបានជួបលោកដូចជា2-3ដងទេម្ដងនោះទៅមិនដំបងអត់បានជួបទេចេះតែទៅតាមគេតាមឯងអញ្ចឹងណាហើយពេលនេះទៅថ្ងៃហ្នឹងអត់បានជួបដែរព្រះអង្គទីហ្នឹងក៏ឡប់មកវិញថ្ងៃហ្នឹងទៅរៀងថ្ងៃដែរហើយចេញមកក៏រៀងថ្ងៃដែរហើយទៅសាក្រោយហ្នឹងក៏បានជួបព្រះអង្គនៅកន្លែងរហូតដែរហើយនេះទិដ្ឋភាពពេលប្រោះព្រំរួចហើយក៏នាំគ្នាឬអីវ៉ែវ៉ាន់នឹងអស់ហើយនេះជ័យយាយណាហើយនេះរៀបចំចេញខ្លះទៅក៏
នេះស្រាប់តែឆោមិនស្ទុះមកស្រាប់តែថាអូព្រះអង្គមកពីខាងនោះតិចទៀតឡើយនាំគ្នារើអីបែបវ៉ាន់ទៅខាងនោះទៀតហើយនេះខ្ញុំមកឆោកឯលហាត់អត់បានទៅស្ដល់ចិត្តទេពួកអីអូនមីកូពេកហើយនេះខ្ញុំមកកន្លែងព្រះអង្គស្អាតត្រីមកកន្លែងនោះគេអត់ឲ្យធូបអីទេដល់ក៏អត់ឃើញមានធូបមានអីទេតែអាចដាក់បច្ច័យអីបានចឹងខ្ញុំឲ្យអូនដាក់ហើយនេះក្តៅណាស់មកនោះគ្នាបោះហើយខ្ញុំអត់បានចូលលាងក្រំដីទេពួកអីវាហត់ពេកហើយក្តៅខ្លាំងពេកទៅខ្ញុំអត់បានចូលហើយនេះនៅគ្នាស្ដាច់ក្តៅខ្លាំងពេកអើយអត់មានខ្យល់ទេហើយមេឃក៏សន្ទុំដែរអត់មានថ្ងៃទេបន្តែវាហប់មកអត់ខ្យល់ហើយស្រាប់ដើរទៅឃើញគូស្នេហ៍គេណាសង្សារក៏ប្តីប្រពន្ធនេះណាប្តីនៅកាន់ស្បែកជើងប្រពន្ធដើរជើងទៅទេឲ្យមើលកូនខ្ញុំដើរតាមគេដួលព្រុសអើយនេះហើយកងោកកាពិតកូនខ្ញុំអង្គុយមើលកងោកនេះហើយខ្ញុំក៏អង្គុយមើលកងោកនឹងដែរទៅអង្គុយមកមើលភេនេះខ្ញុំថតអត់សូវច្បាស់តែអូនពូមីងពួកអីខ្លាចវាស្ទុះមកខាំអានេះមើលទន្សាយហើយកូនខ្ញុំនេះអូយចង់បានទន្សាយណាម៉ាក់ខ្ញុំបានទន្សាយណាតែយកមិនបានមិនទន្សាយគេដាក់ទ្រុងហើយមើលទៅឃើញឆ្លុះដេកនៅក្រោមដើមឈើនោះអូយស្រួលបាក់គេមែនហើយជាចុងក្រោយនេះមកដល់តាមផ្លូវអាកាសហ្នឹងហត់ពេកមកខ្ញុំសម្រាកហើយចុងក្រោយអរគុណជ្រាបលាអ្នកទាំងអស់គ្នាដែលបាន share ចុច like comment ទាំងអស់គ្នាជូនពរឆ្នាំថ្មីសុខភាពល្អបាយបាយ